សួស្តីអ្នកទាំងអស់គ្នាខ្ញុំវ៉ាហេតនេះជាសកម្មភាពរាល់ថ្ងៃរបស់ខ្ញុំតាមផ្លូវទៅធ្វើការខ្ញុំតែងស្ទះចរាចរណ៍រាល់ព្រឹកបែកញើសច្រើនចុកខ្លាំងផ្សែងឡានហើយប្រឡាក់ធូលីដីកម្ដៅថ្ងៃធូលីដីនឹងញើសប៉ះជាមួយស្បែកក្បាលងាយកើតអង្គែទោះជាយើងពាក់មួកការពារក៏ដោយមនុស្សប្រុសយើងមានសកម្មភាពច្រើនជាប្រចាំដូច្នេះការជ្រើសរើសសាប៊ូកក់សក់គឺសំខាន់បំផុតខ្ញុំជ្រើសយកឃ្លាបរោះកក់សក់រាល់ថ្ងៃដែលបង្កើតឡើងសម្រាប់បរោះខ្ញុំប្រើឃ្លាបរោះចុះអ្នកវិញឃ្លាបរោះសម្អាតបានជ្រៅដល់រុនញើសកម្ចាត់អង្គែគ្មានសល់